Hey, សួស្តីអ្នកខ្ញុំបាទដារ៉ារិទ្ធនៅពេលនេះផងដែរខ្ញុំកំពុងតែនៅកន្លែង office ធ្វើការរបស់ខ្ញុំហើយខ្ញុំទៅទៅតែទទួលបាននៅជាមួយនឹងកាមេរ៉ា Canon EOS R ជាកាមេរ៉ាដែលពួកខ្ញុំនឹងទទួលដើម្បីថតប្រភេទ documentary សម្រាប់ឲ្យស្ថានីយ៍របស់ខ្ញុំហើយខ្ញុំទទួលបានពីក្រុមហ៊ុនផែជាពួកគាត់ unbox ឲ្យខ្ញុំហើយដើម្បីតេស្តឲ្យខ្ញុំហើយនៅកាមេរ៉ានេះវាមិនមែនទៅតែ unbox ទេក្រុមហ៊ុនគាត់បានបញ្ជូនមុននឹងផ្ញើមកខ្ញុំហ្នឹងគឺគាត់ធ្វើការតេស្តឲ្យទើបគាត់ផ្ញើមកឲ្យខ្ញុំហើយវាថ្មីសម្រាប់ខ្ញុំដែលមិនទាន់បានបើកវាហ្នឹងហើយអ្វីដែលខ្ញុំទទួលបានមានដូចជាអានេះ adapter ES EOS R មានន័យថាប្រភេទ Canon នេះគឺมันអាចប្រើជាមួយ lens ធម្មតាដែលប្រភេទ Canon ផ្សេងៗត្រប់ខ្លោចប្រើបាននេះលោកត្រាតែមានប្រភេទ mount adapter នេះមួយដើម្បីធ្វើការភ្ជាប់លំនឹងវាបានប្រើជាមួយ lens នឹងបានហើយហ្នឹងហើយឥឡូវនេះយើងបើក adapter នេះមុនគេគឺប្រភេទ adapter Canon អូខេអូហើយយើងគាត់ធ្វើតេសហើយខ្ញុំហើយព្រោះដោយសារតែមានស្រោមហ្នឹងហើយ adapter នេះវាមានឈ្មោះថា mount adapter ES EOS R yes ES EOSប្រភេទ adapter ដែលសម្រាប់ពាក់ជាមួយនឹងទូរស័ព្ទនៅតែម្ដងកាមេរ៉ាតែម្ដងហ្នឹងហើយនៅក្នុង adapter ហ្នឹងឥឡូវយើងបើកមើលកាមេរ៉ាតទៅទៀតអូខេអូយពិបាកបើកបន្តិចយើងទទួលបានអានេះស្អីគេអូ screenគេមករបស់ក្រុមហ៊ុនក្នុងតែម្ដងស្គីនមួយអូខេហើយចូលទៅអត់ទៅមួយខ្ញុំសាអ៊ីអូអេសអូមួយហើយនឹងទៅទៅបានអូខេទុកនេះមួយសាទៅបានកាមេរ៉ាវ៉ាវអូបច្ចុប្បន្នរៀងនេះមានរំថាវាដូចស្រាជាងស្រាជាង 5D ប្រភេទ 3D អូខេអានេះបត់កបានណែខ្ញុំមកតន់បានតេសគុណភាពវាមើលទេខ្ញុំគ្រាន់តែយកវាមក unbox ហើយចាំមើលពេលដែលខ្ញុំចេញថតនៅបត់យកការឬក៏យកឯកសារផ្សេងៗមានឯកសារគ្រប់គ្រាន់ខ្ញុំនឹងដាក់វីដេអូគុណភាពឲ្យអ្នកនរខ្ញុំមើលឥឡូវខ្ញុំអានបុកទេណាចំណាប់អារម្មណ៍របស់ខ្ញុំមានតែប៉ុណ្្នឹងព្រោះតែអត់ទាន់បានប្រើដែរចាំមើលពេលដែលខ្ញុំមានវីដេអូខ្ញុំនឹងអាប់ឡូតបន្តហ្នឹងពិតជាស្អាតស្អាតមែនតើរឿងវាស្អាតអូខេ focus មួយសិនរឿងវាស្អាតមែនតើវាស្រាលហើយទូជាង 5D ហើយជាពិសេសខាងក្រោយវានេះវា touch screen ហើយកាច់បានតែបើសិនយើងធ្វើ vlog ធ្វើអីបានជាងកាច់បានណាសម្រាប់គុណភាពវាខ្ញុំមកតន់ដឹងថាមិនដែរគុណភាពរូបភាពវាថាវាយ៉ាងណាព្រោះខ្ញុំមកតន់បានតេសវាជាមួយនឹងវីដេអូទេទើបតែទទួលបានជាមួយពេលខ្ញុំរៀបចំសាកថ្មក៏ដូចជាចេញថតខាងក្រៅខ្ញុំនឹងដាក់រូបភាពចូលក្នុងនោះឲ្យអ្នកនាងមើលក៏ដល់ឥឡូវនេះយើងបានមើលសបកក្រៅនេះគ្នាហើយបានកាន់តែខាងក្រៅគ្នាទេហ្នឹងហើយវីដេអូអានបងខ្ញុំមានតែប៉ុណ្្នឹងទេវាដូចជាអត់ទេអត់មានអីធ្វើ review ទៀតទេអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះជួបគ្នានៅវីដេអូក្រោយ